បានច្បាស់ស្គីណាបានប្រែបានអឺជាក្នុងឱកាសចុងឆ្នាំនៅក្នុងឆ្នាំ2018បាទអញ្ចឹងទេអឺដើម្បីអឺជាការជូនពរទៅដល់បងប្អូនខ្មែរទាំងអស់គ្នាបាទហើយអឺសូមលើកយកជាមួយនឹងការណាជំនឿនៃការជឿរឿងលេខណោះនឹងលេខ8ឆ្នាំនេះ2018បាទទៅជាមួយនឹងលេខ8បើប្រៀបទៅដូចជាសញ្ញាអានន់អញ្ចឹងអានន់គឺភាសាក្នុងក្រឹត្យវិទ្យារបស់យើងបាទហើយខាងការជឿហ្នឹងគឺអានន់ភាសាអង់គ្លេសហៅថា infinity អញ្ចឹងអានន់ហ្នឹងគឺនិយាយទៅវាអត់មានអីមកកំណត់ពីបានទេគឺវាទំលំទលាយវេឆានតែអញ្ចឹងក៏សូមជូនពរឲ្យបងប្អូនខ្មែរយើងទាំងអស់គ្នាបាទទាំងនៅក្នុងប្រទេសកម្ពុជាផ្ទាល់ក៏ដូចជានៅតាមបណ្ដាប្រទេសផ្សេងៗនៅលើពិភពលោកបាទឲ្យជួបតែសេចក្ដីសុខបាទដោយអានន់អញ្ចឹងបាទជួបជុំគ្នានៅទីណាកន្លែងណាមិនថាធ្វើដំណើរទៅទីណាកន្លែងណាដោយទូកដោយឡានម៉ូតូឬមួយយន្តហោះអីក៏បានសូមប្រកបដោយសុវត្ថិភាពនិងមានសេចក្ដីសុខនិងសុភមង្គលហើយសំខាន់ចុងក្រោយមួយទៀតផងដែរបាទតទៅជាមួយនឹងគេហៅថាគ្រឿងស្រវឹងណោះបន្តសូមឲ្យមានទំនុកចិត្តទៅក្នុងការដែលយើងនឹងពិសារវាព្រោះអីគ្រឿងស្រវឹងតែងតែនាំមកនៅបញ្ហាមួយចំនួនបាទបើសិនយើងពិសារដោយគ្មានការទទួលខុសត្រូវការយកយល់គ្នាជាមួយនឹងគេហៅថាសតិសម្បជញ្ញៈដូចគេប្រាប់ថាបើសិនយើងសតិមានបញ្ញាយើងនឹងកើតឡើងអញ្ចឹងការរស់នៅដោយប្រសតិបញ្ញាជាមួយនឹងការមិនយកអារម្មណ៍ជាត្រីមុខវានឹងនាំឲ្យយើងនឹងទៅកាន់គេហៅថាសុភមង្គលជាមួយនឹងភាពជោគជ័យក្នុងជីវិតបាទសូមអរគុណយើងទៅជួបគ្នានៅខាងក្រោយចាកការស្វាគមន៍ទៀតបាទ